បាទសុំទូអីអីចឹងបាត់ពូពីកាលណាដែរគាត់មកធ្វើការថ្ងៃទេធ្វើការថ្ងៃនេះឲ្យខ្ញុំនៅកោតដាច់សុំធ្វើនៅខាងមួយមេនេះអូគាត់មកយូរហើយតើមកដេកមកយកពីយកទាំងបាត់ហ្នឹងទេអូគាត់ទៅបានមកយកពីយប់អីចឹងមកអូចឹងអីថ្ងៃធ្វើការនៅកោតដាច់អើខ្ញុំនៅកោតដាច់ទាំងអស់គ្នាតានេះមេគាត់យកមករើសដេញផ្ទះនៅផ្សាត់បាទបាទផ្សាត់ខ្ញុំគាត់ឡើងខ្ញុំចេញទៅនៅវិញគាត់នៅដេកនៅនេះបាទអីបាទអូគាត់ឈ្មោះអីដែរគាត់មកព្រំផនតើយុគាត់ម៉ែហើយផនយុគាត់តែ9ឯងអូ49ទេណាអូមិញកាលនោះតែ9បាទគាត់មានស្រុកកណ្ដាលណាដែរហ៊ីងខាងនៅភូមិខាងនៅភូមិអីដែរនៅភូមិអីដែរនៅភូមិស្ថៃណាភូមិស្ថៃណាភូមិសន្តីភូមិសន្តីសន្តីប្រុកលៀបអីណាទីខាងភូមិណាទីភូមិសន្តីចឹងគាត់មកធ្វើការទៅមកបានមួយថ្ងៃចឹងអីគាត់ទៅមកបានមួយថ្ងៃគាត់អត់យូរហើយតែកាលនេះមកបានពីយកមិននេះទេអូបាទតែដំបូងណាធ្វើការនៅកោះដាច់ចុះចាចឹងគាត់គាត់អត់ហូបស្រាហូបអីទៅទេមួយយ៉ាងម៉េចគាត់ថាតិចតួចដែរតិចតួចដែរណាបាទតិចតួចភូមិអីភូមិគេភូមិបងរោឬថាភូមិបងរោឯងភូមិអីភូមិភូមិភូមិបងរោណាភូមិសិតីភូមិបងរោចាស្រុកលៀបអីបាទបាទអីប្រមូលជនមកបាទប្រមូលគឺជាបាទតាមមានគាត់ជាមួយគ្នារបស់បាទហើយបរោះមែនគាត់បានស្លាប់បានមួយមាត់ទៅក្នុងការធ្វើការផ្សាយជាលើកទី2បាទក្នុងការធ្វើការផ្សាយជាលើកទី2ហើយលើកទី2បាទពាក់ព័ន្ធករណីដែលបានបរោះមកបានស្លាប់បាននៅកំពង់ទឹកដែលព្រឹកមិញគឺក្រុមការងារបានធ្វើការផ្សាយជាមួយទស្សនាម្ដងហើយដល់ពេលនេះក្រុមការងារសូមធ្វើការផ្សាយជាលើកទី2បាទពាក់ព័ន្ធនឹងករណីដែលបារបុរសម្នាក់ដែលបានស្លាប់បាននៅកំពង់ទឹកគូមួយស្នោកាត់សង្កាត់ស្នោខណ្ឌកម្ពូលបារីជ្រៃភ្នំពេញបាទនេះគឺជាបទប្បញ្ញត្តិរួមក្នុងក្រុមការងារ Positive TV និង Positive Media កំពុងតែបាទធ្វើចរិយាការស្ទាប់ពីមិនឡើយនេះគឺជាពុនមកគាត់ឯងគឺពុនមកគាត់ហើយគឺជាបើពុនមកគាត់ពីមិនបាទគឺពុនមកគាត់ហើយគាត់ទើបតែមកកន្លែង2ថ្ងៃគឺប្រហែល2យប់ទេបាទ2យប់ទេឡើយនេះគឺត្រូវបានបាទអកុសលក៏បានមកបាទនៅកំពង់ទឹកហើយដល់ពេលនេះខាងកម្លាំងសមត្ថកិច្ចបាទជំនាញមកកសោវិច័យបាទក៏ដូចជាមូលដ្ឋានបាទគឺលោកបាទមកដល់បាទទីតាំងបាទនៅកន្លែងការគ្នានោះទីលើព្រះរាជបាទរបស់គាត់នេះក៏ត្រូវបានទៅបាទធ្វើកំណត់ហេតុបាទជាមួយខាងសមត្ថកិច្ចបាទពាក់ព័ន្ធនឹងករណីដែលបុរសខាងលើគឺបានបាទស្លាប់បាទនៅកំពង់ទឹកបាទនៅកំពង់ទឹកហើយក៏មានស្រុកកំណើតហ្នឹងនៅឯបាទខេត្តកំពង់ឆ្នាំងឯនោះបាទអាយុរបស់គាត់គឺ49ឆ្នាំអីបង49ឆ្នាំបាទក្រុមការងារធ្វើការបញ្ជាក់ម្ដងទៅផងដែរគឺទីតាំងនេះបាទក្រុមការងារធ្វើការផ្សាយជូនជំនួយទី2បាទពាក់ព័ន្ធនឹងករណីដែលបាទបុរសម្នាក់គឺបានស្លាប់
បាននៅកំពង់ទឹកនៅភូមិស្នោកើតសង្កាត់ស្នោខណ្ឌកំបូលបារីធានីភ្នំពេញបាននេះគឺជាបទរភាពរួមនៃក្រុមការងារ Postum TV និង Postum Media កំពុងតែធ្វើការផ្សាយបន្តផ្ទាល់ជាលើកទី2បាទគឺសាច់ញាតិសូមចាំថាគឺសាច់ញាតិរបស់គាត់គឺបានមកដល់ប្រិមគឺសាច់ញាតិរបស់គាត់គឺបានមកដល់បាននៃទីតាំងកន្លែងកើតលឿនហើយឥឡូវនេះគឺកំពុងតែធ្វើកំណត់ហេតុបាទជាមួយនឹងខាងអង្គកិច្ចបាទផងដែរបាទហេតុការណ៍លើប្រិមគឺបង្កការផ្ទះបង្អង់កាលពីវេលាបាទព្រឹកមិញបាទថ្ងៃទី28ខែធ្នូបាទឆ្នាំ2022នេះផ្ទាល់តែម្ដងហើយសូមបញ្ជាក់គឺបុរសខាងលើក៏មានឈ្មោះព្រំសុផនអាយុរបស់គាត់គឺ49ឆ្នាំក៏មានស្រុកកំណើតនៅឯខាងខេត្តកំពង់ឆ្នាំងហើយគាត់ទើបមកស្នាក់នៅកន្លែងនេះបាន2ថ្ងៃវាគឺបាន2ថ្ងៃទេបាទហើយពីមុនគាត់ធ្វើការមកខាងប្រពន្ធគាត់នៅឯខាងកោះដាច់ហ្នឹងបាទខាងកោះដាច់បាទឥឡូវនេះគឺក្រោយពីគាត់បានទទួលដំណឹងភ្លាមក៏បានមកដល់ពិនិត្យមើលចាក់ស្ដែងច្បាស់យីគឺបាទគឺប្តីរបស់គាត់មែនឥឡូវនេះគឺខាងសមត្ថកិច្ចកំពុងតែធ្វើកំណត់ហេតុបាទពាក់ព័ន្ធនឹងករណីបរោះខាងលើជាមួយនឹងខាងប្រពន្ធរបស់សពណាបាទអរគុណមែនទែនប្រិមិត្តឯក្រុមការងារសូមបញ្ចប់បានការឡាយត្រឹមតែប៉ុណ្ណេះហើយនេះគឺជាការផ្សាយជូនជាលើកទី2បាទពាក់ព័ន្ធនឹងករណីដែលបរោះម្នាក់ដែលបានដេកស្លាប់នៅកំពង់ទឹកបាទនៅភូមិស្នោកើតសង្កាត់ស្នោខណ្ឌកំបូលរាជធានីភ្នំពេញបាទអរគុណមែនទែនប្រិមិត្តរកការតាមដានដល់ស្ថានភាពគ្រប់គ្រងគណៈពេញខ្ញុំណារវិស្នារួមនឹងក្រុមការងារសូមមេត្តាខន្តីនឹងអបិទោសនឹងសូមបញ្ចប់បានការឡាយត្រឹមតែប៉ុណ្ណេះបាទមានព័ត៌មានអ្វីថ្មីផ្លាច់បន្តទៀតក្រុមការងារធ្វើការផ្សាយជូនទស្សនាជាបន្តបន្ទាប់ណាពីនេះសូមមករួមក្នុងការងារសូមអរគុណច្រើនសូមជម្រាបលា